nhưng mình chắc ăn nhau gì vậy ta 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 bóc tiệt ồn có phải không đảm anh về tất cơ ờ chắc ăn phở tất cơ bóng chai phở mình ăn đứng miệng nhịp mà nè ăn phở tất cơ anh mơ camera yeah vào camera mà chai ờ gì mà ui đặt sợi ba mình phải bóc tiệt đấy cái đặt hồn chma môn chai ừ tiệt anh mà chai không cầm ai mà rong tên nào ไอ้ปะปะปะไอ้ปะปะเป็นน่ะจ้ามันเพิ่งตําลดจิ้งไปแถวตะบาลมาเนี่ยรู้บ้านไหนจํานอนนะแม่มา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 แม่จอจอบ้านมาต้อง30ฟรีสปาจอชื่อดำน้ำใจใจมาไหนนะแกจําจอลูกชื่อดำน้ำใจใจมาจอมาใจเธอมาหอบไอ้ยําไอ้นี่บ้องๆโจมาฟรีกรุ๊ปมกแต่ม่องสําหรับบ้องๆนะได้จําญาติบกละห้องจูนมาดอเตะแต่ทุกมาแต่เต็มมาดาวទៀតให้สําหรับบ้องๆนะจําบ้านជាមួយនឹងไลค์ចូលជប់ប៉ាប្រម៉ូសិនបងប្អូនតម្លែកលេខទូរស័ព្ទបងប្អូននឹងដាក់អីបកបងផេកក៏បានដែរណាបងប្អូនទាំងអស់គ្នាចាបងស្រីចេញទៅបងជួយខាត់ចូលផេកបងខាត់ចូលផេកសម្រាប់រៀងបងប្អូនទាំងអស់គ្នាណាអេអេបកបងសាក់20ដុល្លារ4ថ្ងៃ3ដុល្លារអត់ស្រួលខ្ញុំដងលុយជូនវិញហ្វ្រីហ្វ្រីតែម្ដងណាបងប្អូនអានេះចាខ្ញុំនេះចាខ្ញុំណាไปพ่อนยงนะตัดใบให้สมุนจามนกจ้าหมาวหมาวตาบองบองสมัยบองบองน่าช่างมาชิมุนึงเลยโจโจบ้าแต่แหละเลยดูสับบกติตามมันนะบองบองเนี่ยออกเนจ่าเลยโจโจบ้าเยอะมากับป้องฟันสับตะลาทานชิมุนึงสปาฟรีชิมุนึงตึกออบบองบองบองเต็งอย่างเลยนี่คือจันเลยจันเลยให้สมัยบองบองน่าโจที่ดำน้ำใจใต้ขนาดดำต้นทำตันมูร้อยห้าสับตะลาชิมุนึงเลยโจโจบ้าบ้านชิมุนึงเลยโจโจบ้าปมมวยบ้านสปาปมมวยบ้านตึกออบปมมวยบองจันเลยบอกลองชิ้นงานออบชิ้นงานบองชิ้นงานชิ้นงานเจสลับกับสลีញ៉ាំហើយចង់ញ៉ាំទៀតចាអាចបាក់អាហារលក់បុកលហុងបានចាហឹមបុកដាក់ទៅផងឲ្យដាក់ក្រាមមុនហ៎ចាដាក់ដាក់ពីហឹមអត់ញ៉ាំពីទេអានេះចានចាចាបុកមកអើយអូយម៉ែដាក់ក្រាមមុនអត់ណាដាក់ក្រាមតាមទៅចូលទៀតចូលហ៎ចាអូហើយមិនដល់ចូលជឿចូលមិនអត់មានសល់តាមអត់ចាអត់ទាន់អានគៀមចាអានអានអានេះមកមកមកបោះអានេះតិចមកពីស្អីស្អីតើបងបងតើអ្នកគ្នាបងបងចង់បានស្បែកសភ្លឺថ្លាមករលងចេញពីខាងក្នុងស្បែកមានសំណើមឬមួយក៏ស្បែកបងបងឡើងរមាស់ឡើងរោឬមួយក៏មានស្នាមណាបងអាចជ្រើសរើសប្រើប្រាស់ជាមួយនឹងលេខចោចបាររបស់យើងបានសម្រាប់បងបងដែលគាត់តម្លាក់លេខទូរស័ព្ទបុកទីតាំងឯហ្នឹងបងថែមជូនពិសេសចាមានការថែមជូនពិសេសបងទិញលេខមកកំប៉ុង30ដុល្លារយើងថែមជូនជាមួយនឹងស្ប៉ាស្បែកជូនបងមកកញ្ចប់និងថែមជាមួយនឹងទឹកអប់ឲ្យបងមកដបដែរណាបងចាហើយអ្វីដែលពិសេសខ្លាំងមែនតើនោះចែកបុកអីគេអត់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 នេះទេអត់ទៅទេខ្លួនឯងវិញមកណោះអូអញ្ចឹងចែកបុកខ្លួនឯងឡើងណងน้องแม่อืมเอาไปพูดให้เสร็จก่อนចែកបុកតែ3ក្បាលឥឡូវស្ទាត់ជំនាញស្ទាត់មែនតានេះមើលអ្នកកាន់កាមេរ៉ាលើទឹកងួនតម្លាក់លេខបងទីតាំងអឺព្រោះដាក់ខ្លួនឆ្មាទៀតឯដើមឃើញបងចូលតែនិយាយនេះខ្ញុំទៅណៃបោះចេញបោះក្រោយមិញអឺតែខ្ញុំច្បាច់ហ្នឹងចែកតែលុយបុកខ្លួនចែកឲ្យចែកទឹកដាក់ខ្លួនឆ្មាមែនតាជួយហើយតើបងបងស្មែបងបងណាចង់បានជាមួយនឹងអឺ HS សម្រាប់បងប្អូនតលែកលេខទូរស័ព្ទបងទីតាំងណាបងប្អូនអរគុណ HS សម្រាប់យើងមកកំប៉ុងត្រឹមតែ30កំប៉ុងត្រឹមតែ20ដុល្លារទេណាបងប្អូនចាមកកំប៉ុងស្រោបពី4គីឡូទៅ7គីឡូហើយស្មែបងបងណាដែលចង់បានគីឡូអឺឆ្ងាញ់យាយចាអឺឆ្ងាញ់ចឹងបងបងខ្ញុំឆ្ងាញ់បងខ្ញុំក៏ឆ្ងាញ់ដែរបងខ្ញុំជូបអែនហ្មងមើជូបអែនហ្នឹងព្រឹកដាក់គេហ៎មិនព្រឹកដាក់អីទៅហាន់ខ្លួនទៀតអញតោះដាក់នៅចាដាក់អីដាក់ហើយខំបើនឹងឆៃថាមិនឆ្ងាញ់ថាមិនឆ្ងាញ់ថាមិនឆ្ងាញ់មិនមិនបានតើថាឆ្ងាញ់ឬឯងញ៉ាំ
តោះបងបងឥឡូវសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងផលិតផលបងគាត់អាចតម្លាក់លេខទូរស័ព្ទបងតាមតាមណាបងនិយាយទៅបងប្អូនណាមានសង្វាខ្លាំងបងប្អូនអាចប្រើប្រាស់ជាមួយនឹងលេខចូលជួបបានបានលេខចូលជួបបានយើងមិនថាបាត់ព្រៀមព្រៀមទេណាបងវាជួយដងតិចអត់ចាក់ចូលអត់ទេគេដាក់អានេះត្រង់ចាត្រង់ធ្វើដូចតានេះចូលកំងជើងចាដាក់ចូលចូលជៀបជៀបដូចខ្យល់ចំណាយពេលវេលាហ្នឹងមកលេងចូលច្បាស់មកកង30 free spa បងប្អូនទាំងអស់គ្នាចូលជាតំណាងចាយចាយ150ដុល្លារហើយបានលេងចូលច្បាស់6កំប៉ុងទាំងអស់6ដក spa 6អូនេះឃើញតាមិនឃើញតាស្រេចដៃអត់មានឃើញផ្លេចដាក់អានេះច្រើនហងហងគឺហងអានតិចណាស់តែគេដាក់ទៅវិញតែគ្រឿងក្នុងហ្នឹងញ៉ាំបុកខាងបាទញ៉ាំដាក់ខាងបានតែធ្វើប្រពន្ធសំណាងឲ្យបងចេះគ្រប់សពហ្មងធ្វើមកហូបចានជើងឆ្នាំងអីគឺបកែឥឡូវចេះទាំងបុកចានជើងឆ្នាំងចេះបុកលហុងចេះរស៊ីនិយាយទៅបកែគ្រប់មុខហ្មងអរេពីមុនពីមុនថាតោះថាចាប់ចេះធ្វើមកហូបគឺមេផ្ទះអីគឺចេះសុំចាញ់តែឥឡូវអត់មានសុំចាញ់ទេបងឥឡូវពោះហ៊ានតើបងបងបងប្អូនដែលគាត់ចង់បានជាមួយនឹងផលិតផលតលាក់លេខបុកទីតាំងណាបងហើយមួយវិញទៀតសម្រាប់បងប្អូនដែលគាត់ចង់បានសារាយបងយើងចាប់រង្វាន់នៅថ្ងៃទី24ណាបងរុរាន់ឡើងបងប្អូនដែលអត់ទាន់បានយកសំបកយកមកដាក់ជួយគ្នាចាបាត់ប្របងស្អែកពេលល្ងាចខ្ញុំតឡាយនៅកន្លែងកម្មវិធីណាម៉ោង3ម៉ោង4ម៉ោង4គឺយើងជួបគ្នានៅកន្លែងកម្មវិធីអញ្ចឹងបងប្អូនដែលចង់ជួបចែកត្រៀមត្រៀមត្រៀមបងជួយយកនេះជិះមកអូយលោកអើយបងសម្រាប់មិញអីបើសិនជាបងញ៉ាំអត់ស្រក់ចាយក៏គាត់តែតែប្រាប់បងប្អូនទាំងអស់គ្នាដែរថាសម្រាប់បងបងណាញ៉ាំអីអត់ស្រក់បងប្អូនជួយខាតទុយខេមកយកអស់នេះទៅនីដោលុយជួយញ៉ាំវិញអញ្ចឹងណាបងណាយ៉ាអាឡៃអឺចង់ថៅបានមិនចប់ហើយបានមិនចប់តែខ្ញុំទៅចង់ថៅឈប់ហើយឈប់ហើយចាំវិញចាញ់គ្រប់ខ្លួនអានេះចាយឈប់ត្រូវចាំផងតែគេធ្វើហើយមហូបនេះគឺចាស់ធ្វើទាំងអស់ចាអាអូខេគុកចាក់បងតាបងបងស្គាល់បងណាស្គាល់បងណាស្គាល់បងណាទីណាមកភ្លួងធ្វើដៃអូនមកតិចទេនោះហេធ្វើអីហ្នឹងណាឡើយមកកំប៉ុង30 free spa ណាបងអូនណាចាំតើប្រលាក់លេខទូរស័ព្ទបោកទីតាំងលេខមកកំប៉ុង30 free spa មួយកំប៉ុង30 3ថ្ងៃស្រក4ថ្ងៃស្រក3គីឡូ4ថ្ងៃស្រក3គីឡូថ្ងៃអឺមិនដល់ទីណាអានេះខ្ញុំមើលនេះអាជ្រូកទៅលើចាំបាយខ្លួនទេតែឆ្ងាញ់ហ្នឹងជិតជិតមកចောင်းកាមេរ៉ាមកពីមកអូនចាំបាទឡើងមកតង់សាន់សុភរីស្ប៉ាបងអូនឡើងមកតង់សាន់សុភរីស្ប៉ាតើឡើងសម្រាប់បងប្អូនឯងក៏ចង់បានឡេចង់បានជាមួយនឹងសារាយបងតលាក់លេខយកបងតើហើយចេះមកចប់ចាចាលើកែប្រែគ្រប់យ៉ាងអត់បានគិតបានចាញ៉ាំបុកលងក្បត់ទៀតចាខ្ញុំលើកទឹកមកតាមហើយអូយបងញ៉ាំឆាឆ្ងាញ់ឆ្ងាញ់មែនតើណាបងនិយាយមែនតើណាអត់ឆ្ងាញ់ទេអូចាអត់ឆ្ងាញ់ចប់ហើយបងអើងចាំមែនណាតាផ្លែចោលច្បាំងកំប៉ុង30 free spa ផែនប្រដាប់ឥឡូវសរាយបងប្អូនណាដាក់តន់សរាយមកកំប៉ុង25ដុល្លារ free ឆ្នាំដល់ថ្មី1ហើយស្ដីឈ្មោះចាប់ឡានជប់គ្នាស្អែកណាតើបងបងចង់បាន
ជាមួយនឹងសរាយបងប្អូនឲ្យគាត់មានបញ្ហាសុខភាពជឿស្លាដៃជើងកាពះពោះវៀនឬមកគាត់ការទឹកដងបាតឬដងវល់អីបងប្រើប្រាស់ជាមួយនឹងសរាយសម្បត្តិ NNP យើងទាំងអស់គ្នាហើយអ្វីដែលសំខាន់ថ្ងៃទី24ហ្នឹងយើងនឹងមានការប្រគំតន្ត្រីសរាយសម្បត្តិ NNP ណាបងអញ្ចឹងបងប្អូនឲ្យគាត់អត់បានបានយកសម្បកសរាយយកមកដាក់នៅក្រុមហ៊ុនគាត់រុករាល់ឡើងបងពួកយើងជប់ទទួលនឹងថ្ងៃទី22យើងនឹងហើយណាបងចា៎ពីពីដល់គេយកសំបន្តិចណារុករាល់ឡើងហើយថ្ងៃស្អែកបងបងអ្នកនៅខេត្តបាត់ដំបងចាំជួបជាមួយចៃដាណាទាំងអស់គ្នាយកចឹងយកចឹងធ្លាក់ឡើងអាយម៉ោង4ជួបគ្នានៅកន្លែងកម្មវិធីណាខ្ញុំទៅបើខ្ញុំមិនស្រួលជួបណាពួកខ្ញុំមិនឯណារ៉ាល្បីអីទេម៉ោង4ស្អែកខ្ញុំដល់កន្លែងកម្មវិធីព្រោះខ្ញុំទៅមើលការងារហងហើយសម្រាប់យើងលក់ស្តង់បងប្អូនណាដែលចង់បានផលិតផល free free អីគាត់អាចជួយទៅស្តង់បានណាបងប្អូនគ្នាចា៎យើងមានស្អែកផលិតផល free ទៀតណាខ្ញុំបាត់ដបងឈឹងចិត្តទេអងបងផៅមើលបុកបុកឲ្យខ្ញុំអាចារ្យមកអត់និយាយបុកខ្លួនឯងយ៉ាងច្នៃអត់ទៅឆ្ងាញ់អត់ទេចង់ជួបស្នាដៃគាត់អត់ទេមែនចង់ជួបស្នាដៃចុងភៅទេតែក៏ប៉ុតទៅយកមកពីបជៀវគ្នាមួយចាយបុកទេហ្នឹងហើយអីចុងភៅមិនជុំចាយបុកក៏ហងហងទៅអត់មែនហ្នឹងអូខេបុកក្រុមមកបងដាក់អីធំហ្នឹងអីឆ្ងាញ់ណាស់ជាតិកំសរីជាតិហ្មងខាងទៀតហើយឲ្យគេបុកម្ចានទេចាញ់ម្ចាននឹងអស់ហើយខែម្ចានទៀតបងប្អូនមានឃើញម្ហូបនៅខាងមុខចាយទេគឺច្រើនតែមែនតែចាយញ៉ាំអត់ចេះធាត់ទេណាបងប្អូនទាំងអស់គ្នាដោយសារគេចាយមានជំនួយការពិសេសគឺ XS សម្រណាបងប្អូនចាមកកង30សុខរៀនស្ប៉ាចាយចែលែនហ្នឹងដៃស្នាមស្នាមទីកំណត់បាត់អត់ស្នាមខ្មៅទីកំណត់បាត់ទេស្នាមកំណត់អត់បាត់ទេអូនប៉ុន្តែបើអ្នកឯងៀបលែងនឹងឲ្យស្បែកសស្នាមមើលលែងទៅឃើញបានតែថាបាក់មកបាត់ឯងអានេះនិយាយការពិតប៉ណ្ណិខលមោចាខលមោបងប្អូនចាំបានជាមួយនឹងក្រែមរៀបមាត់ណាបង